អូយអូអូដៃនោះដៃអើអូយជម្រាបសួរអ្នកមីងអូចាកងកែវមីងកូនដំណាមកហ្នឹងម៉ែអាខ្ញុំថាយើងត្រូវកលែងអង្គុយយកគ្នាវិញឡាជាងខ្មួយសួយខ្មួយឯងទៅងូតទៅខាងញ៉ាំបាយឡាខ្មួយចាលោកអឺអញ្ចឹងអញ្ជើញខាងនេះខ្មួយសម្រាប់ថាយ៉ាងម៉េចទៅខ្មួយលោកនិយាយទៅបាទលោកអ៊ំខ្ញុំមកនេះសម្រាប់ចិត្តថានឹងនិយាយរឿងរបស់សដានិយាយរឿងកូនសដាហើយលោកខ្មួយឯងទៅស្គាល់ជាមួយនឹងកូនសដាតាំងពីពេលណាខ្ញុំមិនបានស្គាល់ទេតែថាគឺបងប្រុសរបស់ខ្ញុំគាត់ស្គាល់កាលពី6ឆ្នាំមុនបងប្រុសរបស់ខ្ញុំបានជួយជ្រោះជាមួយកូនរបស់អ្នកមីងហើយក្មេងម្នាក់នោះជាកូនរបស់បងប្រុសខ្ញុំគឺខ្មួយខ្មួយនិយាយថាម៉េចមិនខុសទេលោកអ៊ំដែលរបស់ខ្ញុំមកនេះគឺមកទួលកំហុសរឿងគ្រប់យ៉ាងដែលបងគាត់បានធ្វើរឿងនេះកន្លងផុតទៅប្រហែល6ឆ្នាំហើយពួកលោកមិនជឿកាយស្្វៃទេលោកនឹងអត់ដោយសារតែរឿងហ្នឹងតែគាត់សុខខៃអនាគតរៀនសុខតែមកចាប់រត់ខែនេះវាដាក់ផុសបែរឡែអាសែដូចជាមនុស្សគាត់ហើយលោកក៏ទៅទទួលខុសតែយ៉ាងម៉េចម៉ៃតិចចាំសុំទៅឲ្យគាត់និយាយឲ្យចាប់សិនលោកអ៊ំខាងគ្រួសាររបស់ខ្ញុំរីករាយនឹងទទួលរ៉ាប់រងការរណើគុណរបស់លោកអ៊ំនិងចាស់របស់លោកអ៊ំតាមដំណើរការគាត់ថាចាញ់ជានិរាប់រងហើយរឿងក្របៀងវាក៏បានចាប់អញ្ចឹងឯងអ្នកដែលបង្កហេតុគាត់ទៅចាញ់មកទទួលខុសត្រូវនឹងនេះមិនមែនឲ្យពួកលោកមកដោះស្រាយជំនួសទេលោកអ៊ំបងប្រុសរបស់ខ្ញុំគាត់ដឹងកំហុសហើយគាត់ក៏ទទួលនៅកំហុសគ្រប់យ៉ាងហើយកែណាណាហើយគេមិនចាញ់មកទទួលខុសត្រូវនឹងគ្រប់យ៉ាងមកគេដឹងកំហុសពិតមែនតែគាត់តែមកដោះស្រាយមិនមែននៅលាក់បំពន់អាថ្មនឹងទេឯណាទៅភិបជាកូនប្រុសឯណាទៅយកទៅធោះសម្រាប់កូនខ្ញុំគឺបងប្រុសរបស់ខ្ញុំគាត់បានស្លាប់តាំងពី5ឆ្នាំមុនមកម្លេះមែនហើយដូចលោកប្រុសខ្ញុំនិយាយអញ្ចឹងលោកប្រុសថនបានទទួលមរណភាពតាំងពី5ឆ្នាំមុនមកម្លេះមុនពេលលបងរបស់ខ្ញុំបានស្លាប់ទៅគាត់បានផ្ដាំម៉ាក់ម្ដងហើយម្ដងទៀតថែមើលថែមនោះដល់គាត់ស្លាញ់បានល្អម៉ែរឿងនេះខ្ញុំថាឲ្យបងធីតាជាអ្នកសម្រេចចិត្តទៅណាចុះបើជ្រោះជារឿងបែបនេះទៅហើយអំក៏មិននឹងធ្វើមិនដែររឿងនេះសម្រេចលើកូនស្រាខ្មួយចង់ទទួលខុសត្រូវយ៉ាងម៉េចខ្មួយក៏តែនិយាយជាមួយគេទៅព្រោះមីងមិនចង់លំដែកក្នុងរឿងនេះគេហើយពេលនេះគេណែណាទៅអ្នកមីងគេដែលទៅទិញស្រាប់អត់ទៅហើយបើជាទីទៀតទៅគេមកវិញតែបើខ្មួយត្រាំចាំមិនបានទេក៏ដែរទៅរកគេទៅនោះនៅឲ្យតបចង់ភូមិមកអញ្ចឹងខ្ញុំជម្រាបលាសិនណាអ្នកមីងចាតោះបាទប្រុសម៉ែហើយម៉ែគិតយ៉ាងណាចំពោះរឿងនេះអរិយពេល5ឆ្នាំកន្លងមកកូនស្ដាគេខុសចិត្តហើយក៏ផឹកតែស្រាបើសិនជាខ្មួយមនុស្សគេចង់មកទទួលខុសត្រូវមីងហើយគេអាចកែប្រែកូនស្ដាបានម៉ែក៏គិតថាវាជាការល្អអញ្ចឹងមានន័យថាមានហើយម៉ែនឹងសម្រាប់សម្រួលរឿងនេះបើសិនជាយ៉ាងម៉េចយ៉ាងម៉ាម៉ែក៏បណ្ដឹងតាមនឹងនេះម៉ែនិយាយពីស្អីនឹងខ្ញុំមិនយល់ទេនេះម៉ែក៏មិនដឹងដែរម៉ែហៅបាយណាម៉ែទៅហៅបាយសិនហើយស្អីគេអញ្ចឹងម៉ែអាទូបស្រាក់នៅឆ្ងាយទៀតនេះឆាប់ខ្លាំងអូនេះអាប៉ែដែរជប់ខៃមុនតើម៉ែចង់មកប្តឹងខ្ញុំមែនអត់ទេមិនអញ្ចឹងទេបើមិនអញ្ចឹងនិយាយលឿនមកខ្ញុំញ៉ាំទៅទីស្រាផឹកផងពងជូរមាត់ផងអ្នកនាងមានស្គាល់បរិមអ្នកនាងអត់លោកជាអ្នកណាម៉ែក៏ស្គាល់គេគេគឺជាបងប្រុសរបស់ខ្ញុំបងប្រុសរបស់លោកមកមកពីប៉ុននាងខ្ញុំពីប៉ុនរឿងកាលពី5ឆ្នាំមុន5ឆ្នាំមុនស្អីខ្ញុំដឹងទេជួយតើអ្នកនាងលោកប្រុសរបស់ខ្ញុំមកទទួលខុសត្រូវរឿងនេះទាំងអស់ទទួលខុសត្រូវទទួលខុសត្រូវស្អីខ្ញុំយល់ទៅនេះខ្ញុំទៅឲ្យប៉ែខ្ញុំញ៉ាំឈប់ឈប់សិនកូនរបស់អ្នកនាងមានជារបស់បងប្រុសរបស់ខ្ញុំពាក្យកណ្ដាលណែកុំយកកូនខ្ញុំមកពាក្យពន់ណាខ្ញុំនឹងបងប្រុសលោកបានឆាប់ទទួលគ្នាតាប្រាប់ខ្ញុំមុនមកម្លេះលោកឯងកុំជីកកាយមកអីណាខ្ញុំចាំបាច់ជីកកាយព្រោះវាជាបំណងរបស់បងខ្ញុំអញ្ចឹងហ៎ហេតុអីក៏បងប្រុសរបស់លោកមិនមកខ្លួនឯងឲ្យគេមកជំនួសបែបនេះតែគេហៅថាមានទំនួលខុសត្រូវប៉ុណ្ណេះទេបងប្រុសរបស់ខ្ញុំគាត់បានស្លាប់បាត់អីហាលោកថាម៉េចនាងមុនពេលដែលលោកប្រុសថតបានស្លាប់ទៅគាត់បានផ្ដាំឲ្យលោកប្រុសរោមកទទួលខុសត្រូវជំនួសគាត់នាងចង់បានអីខ្ញុំឲ្យបានគ្រប់យ៉ាងដើម្បីប៉ះពើនៅកំហុសរបស់បងខ្ញុំបើសិនជានឹងខមមិនខ្ញុំសូមអីច្រើនទេខ្ញុំសូមតែកម្លាំងគ្រួសារលោកមកពាក់ពន់ជាមួយខ្ញុំហើយនឹងកូនរបស់ខ្ញុំប៉ុណ្ណឹងទៅបានហើយនាងអុយអាប្រឹកគុណធ្វើយ៉ាងម៉េចទៅគឺទៅតាមនឹងប្រុសអឺតើតាមតោះអុយណែសមន់ស្គត់យើងសមន់ណែអុយនឹងស្គត់យើងណែស្គត់ណែយើងសមន់នឹងឯងចូលដល់ព្រោះទីណាហើយវិថីនឹងឯងនោះនាងដឹកក្នុងស្នោកអូនាងយើងសិតទីមានដឹកនៅក្នុងស្នោកឯងមានក្តាមនៅក្នុងរិនអឺ
នាងមកដូចអាឡូកាត់ដៃទៅឆាប់និយាយជាមួយនាងអីអាននាងឯងប្រកែកចាញ់យើងមិនមែនគាត់ចេះតែតាមស្លាញ់រោកាត់ដែរមិនមើលមកខ្លួនឯងទេអីហ៊ូយនាងឯងគិតថាមកនាងឯងនឹងសាតខ្លាំងណាស់ហ៎នាងរំដេងរំដួលចានាងអើនាងរំដួលដល់ស្លែអឺណែនាងឯងអើយនាងដល់ស្លែហ៎នាងឯងនឹងនាងឯងនឹងនាងឯងនឹងឆាប់កែជាមួយនាងឯងហ៎ពេលយើងរោករោឃើញពេលណាយើងនឹងនាំរោទៅជប់ពាកព្រោះអីរោគេប្រាប់ថាស្រឡាញ់យើងខ្លាំងណាស់នៅក្នុងជាតិនេះរោគេថារស់ខ្វាយយើងបានទេអូយធ្វើយើងរីកណាស់នឹងហើយនាងឯងដឹងទេខាលោករោគេនិយាយជាមួយយើងយ៉ាងមិនឆ្លាស់គេនិយាយថាយើងនេះជាស្រីដំបងនៅក្នុងជីវិតគេហើយហើយរោគេនិយាយប្រាប់ឯងតាំងពីពេលណាតាំងពីខែ1បារោនិយាយប្រាប់យើងតាំងពី3ឆ្នាំមុនយើងបានថាខែ1ឆ្នាំនេះណាតាំងពី4ឆ្នាំឯណោះអើយនេះរំដួលបួរដៃនេះរំដួលដោះស្លែនេះរំដួលហ៊ុយជិះចូលញ៉ាជាមួយនឹងឯងណែអើយខ្ញុំទៅដែរហើយ